ចំពោះការគណនាលំហាត់នេះយើងគណនាចេញពីក្រោមទៅដើម្បីងាយស្រួលយើងយកប៉ុណ្ណេះមកធ្វើសិនចឹងបាន2ដក1លើ x គណនាប៉ុណ្ណឹងសិនមកយើងតម្រូវភាគ3ចាំបាន 2x ដក1យើងគណនានៅលើ x បន្តទៀតមកយើងឃើញថាវាមាន1នៅលើប៉ុណ្ណឹងអញ្ចឹងបើបាន1នៅលើប៉ុណ្នេះមិញយើងគណនាឃើញ 2x ដក1នៅលើ1អញ្ចឹងយើងចម្រាស់ខាងលើគឺមានន័យថា1ហ្នឹងគឺ1ភាគ1ហើយយើងត្រូវគុណចម្រាស់អានេះមិញនៅលើ x គុណចម្រាស់វិញបាន x នៅលើ 2x ដក1អញ្ចឹងពេលយើងគុណទៅយើងបាន1នៅលើ 2x ដក1វិញមិញនេះយើងគណនាដល់ត្រឹមនេះហើយដល់យើងយក2នេះទៅដកវិញម្ដងអញ្ចឹង2ដកជាមួយនឹងម្ដុំហ្នឹងម្ដុំហ្នឹងមិញគឺឃើញ x 2x ដក1យើងនឹងរើភាគបែងទៀតហើយអញ្ចឹងយក2 2x ដក1នេះដកជាមួយ x ចែកជាមួយនឹង 2x ដក1យើងពន្លាតខាងលើហើយយើងស៊ីសងបាន 4x ដក2ដក x នៅលើ 2x ដក1ស្មើជាមួយនឹង 3x ដក2នៅលើ 2x ដក1បន្តទៀតមកយើងឃើញថាមាន1នៅលើដូចនេះហើយយើងត្រូវយកអឺ1នៅលើនេះយើងគណនាមិនឃើញប៉ុណ្នេះ 3x ដក2នេះចែកជាមួយនឹង 2x ដក1ស្មើជាមួយនឹង1ភាគ1ដែរតែគុណចម្រាស់វិញគឺ 2x ដក1ចែកប្រភេទយកប្រភេទទី1គុណចម្រាស់ប្រភេទទី2អញ្ចឹងបាន 2x ដក1នៅលើ 3x ដក2បន្តទៀតមកយើងមិនបានម្ដុំនេះហើយយើងត្រូវយក2នេះទៅដកអញ្ចឹងបាន2ដកជាមួយនឹងដកអានេះមិញយើងគណនាឃើញចុងក្រោយគេគឺប៉ុណ្នេះអញ្ចឹងបាន 2x ដក1លើ 3x ដក2គុណបាន2 3x ដក2ដកជាមួយនឹងបញ្ចុកណាវាមាន2តួបើសិនជាមានតែ 2x ទេនៅអូខេមិនដាក់បញ្ចុកទេOK ដក2យើងគុណពលាតពីគុណពលាតហើយយើងគណនាស៊ីសងវាអញ្ចឹងស្មើជាមួយនឹងអានេះយើងបាន 6x ដក4ចឹងដកនេះប៉ះសញ្ញាចូលបានដក 2x ដកនេះប៉ះជាមួយដកនេះទៀតបានបូក1នៅលើ 3x ដក2អោះចុងក្រោយគេនៅសល់ 4x ដកជាមួយ3នៅលើ 3x ដក2 4x ដក3 3ដក2អូក៏ប៉ុន្តែលំហាត់គេក៏គេអានេះដល់នឹងទេអត់ទេលំហាត់គេគណនាដល់ហ្នឹងក៏ប៉ុន្តែយើងឃើញតែចម្លាក់ដូចទេចម្លាក់ដូចយ៉ាងថាហេតុអីបានអត់ដូចអត់គឺគេព្យាយាមបែកវាបន្តទៀតអញ្ចឹងយើងឃើញថាខាងមុខនេះចម្លាក់នេះសុទ្ធតែមួយចុងមួយយើងសាក់បែកវាមកបានយើងយកប៉ុណ្នេះមកបែកតទៀតមក 4x ហ្នឹងយើងសរសេរថា 3x ទៅដក2ព្រោះយើងចង់បាន 3x ដក2ហ៎ដើម្បីកាត់ទៅបានមួយពេលយើងផ្ដាច់ភាគបែងវារៀងខ្លួនណាអញ្ចឹង 3x វាខ្វះនឹង 1x ទៀតចឹងបាន 1x ហើយដកដក3អញ្ចឹងនេះមានដក2ហើយថាដក1អញ្ចឹងយើងផ្ដាច់ទៅបាន 3x ដក2ដល់លើ 3x ដក2អញ្ចឹងខ្ញុំបានបូកជាមួយនឹង x ដក1ដល់លើ 3x ដក2អញ្ចឹងប៉ុណ្នេះយើងស៊ីសងនេះសង1ហីបូក x ដក1នៅលើ 3x ដក2នេះចម្លើយវាចុងក្រោយណាពេលខ្លះដូចយើងធ្វើអញ្ចឹងដល់នឹងហើយមិនជាចម្លើយទៀតតែតែធ្វើម្ដងទៀតដូចនេះចម្លើយរបស់យើងគឺបូកនេះចម្លើយ C។